បាទជំរាបសួរម៉ែបងប្អូនថ្ងៃនេះមានអង្គសម្រាប់ចែកម្លែកជាចំណេញចក្ខុបងប្អូនណាបាទចែតាន់ចែតាន់និងខ្នាយតាន់កាច់បាទចែតាន់នេះអាយុកាលត្រឹមខ្ញុំ30ឆ្នាំចូល31ឆ្នាំថ្មីហើយចឹងណាបងប្អូនប្រហែលខែទៀតអាយុកាលលោក31ព្រះវស្សាស្មើនឹង31ឆ្នាំហើយបងណាតែអង្គនេះអាយុកាលប្រហែលជាខ្ទង់2ឆ្នាំជាងទេ3ឆ្នាំហើយបងណាបាទបើខ្មែរយើងនេះអង្គនេះទឹកដីភ្នំ1500ស្ថិតក្នុងស្រុកពីវែងខេត្តពោធិ៍សាត់ហើយអង្គនេះ ជីវប្រវត្តិរបស់លោកបាននៅភ្នំទំព័រលើស្រុកវាវែងខេត្តពោធិ៍សាត់ដូចគ្នាបងប្អូនណាបាទធំជាងបាទប្រវត្តិអង្គនេះភ្លើងព្រៃឆេះមិនដល់សល់7 8ម៉ែត្រហ្នឹងឲ្យបងប្អូនអ្នករកសិតប៉ក់កាយទៅឃើញតែគាត់ជាជនជាតិអ៊ីស្លាមទេបងប្អូនណាគាត់ជាជនជាតិអ៊ីស្លាមនឹងក៏រើសបានហ្នឹង27 28ឆ្នាំហើយហើយមកនៅជាមួយខ្ញុំនោះ3ឆ្នាំអញ្ចឹងវាចូល31ឆ្នាំហើយអញ្ចឹងណាបងប្អូនបាទហើយអង្គនេះបាទខ្ញុំទៅ ជាវដោះដូរពីបានពីបងប្អូននៅខេត្តកែបមកវិញតែដើមជារបស់ខ្ញុំទេបងប្អូនណាបាទអញ្ចឹងក៏ស្រឡាញ់សុំយកមកវិញបាទអញ្ចឹងក៏សល់តិចតួចស្រួយស្ដាងចែកបងប្អូនមើលកំសាន្តអញ្ចឹងបងណាបាទអង្គខ្លះក៏ជាវអង្គខ្លះក៏នៅអញ្ចឹងបងប្អូនណានេះខ្នាយកាច់បាក់ក្នុងធ្គាមបងប្អូនណាបាទដកមកតែត្រឹមហ្នឹងបាក់ក្នុងធ្គាមបងណា2ហ៊ុន9កន្លះទៅលើក្រោមមួយទឹកមួយហ៊ុនបាទចិត្ត3ហ៊ុនខ្វះកន្លះហ៊ុន3ហ៊ុនបងណាធំណា បើនិយាយខ្នាយបងប្អូនមើលតែផែន2ហ៊ុន9កន្លះនេះវាអស់ហើយខ្វះបន្តិច3ហ៊ុនហ្នឹងបងប្អូនណាបាទហើយមើលសាច់បាទទឹកដីប្រាសាទកំភៃរាជាបងណាទឹកដីប្រាសាទកំភៃរាជាបងប្អូនអ្នករកក្លឹមរកការថ្មរកផ្សិតរើសបានធំណាស់បងប្អូនមុខមកផ្ទះហើយបាទតាមក្លិនក៏ឃើញស្លាប់ចងាងងាងនៅកណ្ដាលព្រៃហ្នឹងបាទ2ហ៊ុន9កន្លះទៅលើក្រោមមកទឹកមកចិត្តមកទឹកមកហ៊ុនចូលមកទឹកមកហ៊ុនក្នុងទ្វែងណាបងប្អូនវែងបងប្អូនមើលដៃណាបាទបាទវា5ថ្នាំងដៃចូល5ថ្នាំងដៃបងប្អូនមកទឹកមកហ៊ុនបាទនេះគេហៅថាកែវមនីបងណាកែវមនីហ្នឹងហើយកែវមនីអត់មានខ្នាយកាច់លេងខ្មៅអង្កឹតអត់ទេបងគេហៅថាខ្នាយកែវមនីបងប្អូនកែវមនីអញ្ចឹងណាបងប្អូនបាទខ្នាយដែលមានកែវមនីខ្នាយអញ្ចឹងបាទនៅទ្រង់ទ្រីដើមមកលោកសាច់ចានសាច់ខ្លួនលោកអត់មានខ្មៅទេបងណាហ្នឹងហើយហ្នឹងមិនគេហៅកែវមនីទេបាទលោកអាចត្រួតត្រងផែនដីយើងភពផែនដីយើងកុំបានតួអង្គខ្នាយជ្រូកទេបងណាកុំអីយៈលេផែនដីយើងបាត់ហើយសួរថាបកែទេភាពបកែខ្ញុំជឿថាមានពិតអញ្ចឹងណាបងប្អូនដោយសារឯពេលម្ចាស់គាត់បានមក4 10ថ្ងៃយុទ្ធសាស្ត្របាទសវឹងសេអសអង្គលទៅជែកមកទៅជែកករឿងខ្លាំងមិនខ្លាំងបកែមិនបកែដោះពីកគឹបបាទដុតធូប3រស័យទឹកមួយកែវជែកមួយស្និតបាញ់អាការអត់ចេញទេបងប្អូនបាទប្រវត្តិអង្គនេះបងណាតែគ្រាន់តែឲ្យបងប្អូនមើលលេងកំសាន្តអត់ជីវទេអញ្ចឹងណាបងណារបស់ខ្លះក៏ចែកឲ្យបងប្អូនរបស់ខ្លះក៏ទុកគ្រប់ស្រឡាញ់អញ្ចឹងណាចាំថ្ងៃណាអស់និស័យចាំគិតគ្នាអញ្ចឹងណាបងប្អូនបាទបាទនេះគ្រាន់ជាចំណេះដឹងបទពិសោធន៍សម្រាប់ការគ្រប់បូជានិងការស្រឡាញ់របស់ល្អរបស់ដែលមានប្រវត្តិមានបទពិសោធន៍ពិតៗដែលធ្លាប់ឆ្លងកាត់ការបាញ់បោះសាករបស់បងប្អូនព្រានជនជាតិមិនធូរថ្លៃទេបងប្អូនបាទអត់មានខ្នាយកាច់ណា50 60ម៉ឺនទេបងប្អូនត្រៀមចិត្តមិនមែនទេអត់ទេបងប្អូនណាហ្នឹងហើយហ្នឹងគេក៏ហក់បោកប្រាស់យើងហើយបាទហើយណាមួយរបស់ល្អគេលក់ឲ្យយើងថ្លៃដែរអញ្ចឹងណាបងប្អូនបាទហើយចែតាន់កថុកតាន់ដូចគ្នាមិនមែនចេះតែតាន់បកែទាំងអស់ទេបងប្អូនបាទវាមានប្រវត្តិបាទតាន់ឲ្យមានប្រវត្តិយើងមិនសូវខ្លាចជាវទេបងប្អូនណាទោះបីក្នុងតម្លៃប្រហែលពាន់ប្រហែលម៉ឺនដុល្លារក៏ដោយសំខាន់មានប្រវត្តិបងណាតែមានប្រវត្តិរបស់វាថ្លៃហើយអញ្ចឹងណាបងប្អូនបាទនេះគ្រាន់តែជាពិចារណាទាំងអស់គ្នាបាទហើយនេះជាការចែកម្លែកបទពិសោធន៍មួយដែលខ្ញុំមានកាច់វាមានវែងវាមានខ្លីអញ្ចឹងណាបងប្អូនណាបាទកុំឲ្យអ្នកវិភាគខ្លះវាចេះតែវិភាគវាចំណែនណាបងប្អូនបាទវាមានវាចំណែនយើងអញ្ចឹងវាអត់មានវាចេះតែវិភាគឯងខ្នាយកាច់វាយអង្គប់វាយខ្នងបន្ថៅអីចឹងទៅហ្នឹងហើយហ្នឹងហើយអានេះជារឿងរបស់គេប៉ុន្តែវាធ្វើអីវាព្យាយាមក្បត់ខ្លួនឯងអានោះអញ្ចឹងបាទខ្លួនឯងហ្នឹងវាមិនល្អបងអីចោតតែគេហ្នឹងអាក្រក់ដោយខ្លួនឯងអញ្ចឹងណាបងប្អូនមនុស្សខ្លះអញ្ចឹងណាដើម្បីគេយកប្រយោជន៍ដើម្បីវាយប្រហារយើងតាមប្រព័ន្ធ Telegram តាមប្រព័ន្ធផ្សេងផ្សេងវាចាក់រុកវាឆ្កឹះឆ្កៀលព្រោះវាមិនមានអីល្អដូចយើងអញ្ចឹងវាចាក់ឲ្យយើងណាអាក្រក់ដូចវាដែរមនុស្សខ្លះវាអញ្ចឹងបងណាបាទអាពួកអាហ្នឹងបានអាគូសទីដាក់មួយស្មើទេអាហ្នឹងដឹងណាខ្លាំងណាខ្សោយហ្នឹងហើយធ្វើអីខ្ញុំមិនចង់បៀតបៀនទេបងប្អូនហ្នឹងជីវិតរបស់ខ្ញុំខ្ញុំ សុំតែមកសេចក្តីសុខឲ្យស្មោះត្រង់តែប៉ុណ្ណឹងបាទមិនតែចង់ឈ្នះចង់ចាញ់បងប្អូនណាទេព្រោះយើងធ្វើបុណ្យអស់ច្រើនណាស់បងណាខ្ញុំចំណាយបច្ច័យធ្វើបុណ្យអស់ច្រើនណាស់អញ្ចឹងខ្ញុំអត់មានតែចង់ចំណេញទៅបោកប្រាស់ទៅល្ងងទៅទិញខ្នាយវាយខ្នងបថៅខ្នាយវាយអង្គប់វាមានហេតុផលណាស់បងប្អូនខ្នាយវាមុននឹងកាច់វាមានហេតុផលវាមានពេលវេលាដែលត្រូវកាច់ណាមិនមែនចេះតែបានខ្នាយជាប់ក្បាលមកសិតតតៃហោងឲ្យយើងមិនហ៊ាននឹងប្រាប់គេថាថៃតៃហោងផងហើយយើងទៅចែកលេខយ៉ាងម៉េចបងប្អូនបាទអាហ្នឹងបងប្អូនជឿក៏ជឿទៅខ្ញុំមិនទៅខ្វាត់ទេរឿងរបស់គាត់ប៉ុន្តែធ្វើអីឲ្យបានសុខឲ្យក៏សុខទៅហើយខ្ញុំចរិតរបស់ខ្ញុំអត់ដូចគេទេតែខ្ញុំខំខ្ញុំអត់ចង់លេងអញ្ចឹងចរិតរបស់ខ្ញុំហើយខ្ញុំដែរទៅរករឿងបងប្អូនណាទេបាទសុំតែសុខបាទយើងមិនទាន់ជាមើលខ្នាយបងយើងអត់ដែលមានខ្នាយកាច់ល្អគេមួយផងហើយមកថារបស់គេសិតតែវាយខ្នងបថៅបាទពទាចិត្ត3ហ៊ុនណាបងប្អូនបាទខ្លីក៏មានវែងក៏មានបាទហើយមិនមែនទៅសុំគេបានទេបងណាមិនមែនទៅដល់ភ្លាមគេជារបស់យើងភ្លាមទេចំណាយពេលរាប់ខែអង្គខ្លះក៏ទៅភ្លាមបានភ្លាមអង្គខ្លះក៏ទៅ4 10 20ដងមិនបានណាបងប្អូនបាទវាមានខ្លីវាមានវែងហើយវាមានពេលវេលាមានម៉ោងទៀតបងប្អូនណាខ្នាយកាច់មិនជាតែកាច់ទេដល់ម៉ោងដល់ពេលវេលាភ្នំនឹងដែលជ្រុកទៅជំរុះខ្នាយជំរុះចែបានមនុស្សលោកគេហៅមនុស្សដែលមានឧបនិស្ស័យមនុស្សដែលមានបុណ្យមនុស្សដែលមានឧបនិស្ស័យខ្ពស់មិនបានលោកយកមកថែហើយសួរថាខ្នាយកាច់នេះខ្លាំងទេបាទខ្នាយកាច់នេះខ្លាំងជាងខ្នាយតាន់ជាងខ្នាយជុំកន្លងអីទាំងអស់បាទឲ្យមានតែប៉ុណ្្នឹងអានេះហៅថាចែតាន់បាទនេះហៅថាខ្នាយកាច់ពាក្យតែខ្នាយកាច់គឺកាច់បំបាក់ខ្មាំងសត្រូវគូបដិបៈទាំងអស់ខ្នាយកាច់មកណាបានគេចង់បានចាស់បុរាណបានគេចង់បានហើយមានតម្លៃបាទមានតម្លៃណាបងណាបាទខ្នាយកាច់នេះបើគូសទីជាមួយខ្នាយតាន់ខ្នាយជុំកន្លងក៏ដោយឲ្យមានចាប់ពី3 4អង្គឡើងមួយហើយនឹងចែតាន់នេះអូជុំកន្លងក៏ដាច់ផ្ងាដែរបងណាគាត់បញ្ជាក់ប្រាប់បងប្អូននៅប៉ុណ្ណឹងអូជុំកន្លងក៏ដាច់ផ្ងាដែរឲ្យបានប្រហែលនេះតែ3ខ្នាយឬ4ខ្នាយ5ខ្នាយមកខ្នាយកាច់នេះពាក្យថាខ្នាយកាច់គឺកាច់បំបាក់ខ្មាំងសត្រូវគូបដិបៈដែលចង់មកបៀតបៀនម្ចាស់គេឬក៏បងបហាទៅលើអ្នកដែលថែឧទាហរណ៍អញ្ចឹងបងណាអញ្ចឹងយើងមានខ្នាយកាច់នេះ3 4មកបាទហើយចែតាមនេះប៉ណ្ណេះបានណាលេងបានឬក៏មានអង្គផ្សេងផ្សេងទៀតមកក្នុងវិជ័យសង្គ្រាមគឺលេងគ្នាបានណាបងប្អូនបាទមិនមែនប្រកាសថាមានខ្នាយជុំកន្លងឬខ្នាយតានហ្នឹងខ្លាំងទេអត់ទេណាបងប្អូនណាកុំលេងជាមួយខ្នាយកាច់បងចោះនៅនាងពួនខ្នាយកាច់ទៀតនាងពួនខ្នាយកាច់គឺខ្លាំងជាងខ្នាយកាច់ឯទៀតវាមានរឿងហេតុផលអញ្ចឹងបងណាហើយនាងពួនខ្នាយកាច់ខ្ញុំក៏មានដែរនៅក្នុងដើមឈើតែគាត់ថាខ្ញុំមិនទាន់បញ្ចេញបង្ហាញឲ្យបងប្អូនមើលទេអញ្ចឹងបងណាចេញតិចតួចអញ្ចឹងអ្វីដែលល្អបងប្អូនជាក៏ជាវទៅអញ្ចឹងបងណាហ្នឹងហើយគាត់ថាវាលវែងយើងវាមានណាយកោមខ្លាខិនយកោមខ្លាធំមកតែគ្រាន់តែគេមិនទាន់បង្ហាញឲ្យបងប្អូនមើលអញ្ចឹងបងណាជាងគេនៅលាក់លៀងគេនៅត្រាំព្រេងនឹងរឿងបច្ចេកទេសរកស៊ីរបស់គេអាហ្នឹងគេហៅរកស៊ីរបៀបគេងចំណេញមិនមានពីបស្មោះត្រង់ក្នុងជាអ្នកចែកម្លែកបងណាហើយខ្ញុំអត់ចេះរកអញ្ចឹងទេបងប្អូនខ្ញុំអត់ចេះរកអញ្ចឹងទេបាទអញ្ចឹងបងប្អូនខ្លះជឿក៏ជឿទៅប៉ុន្តែមកហើយអាស្នែងកបីវៀតណាមបកធ្លុះវៀតណាមស្នែងកបីឡាវឯនឹងខ្ញុំមាននឹងរូបថតទេបងប្អូនតែខ្ញុំជិលបង្ហាញមកតាមវរៈបន្ថំទាំងក្រុងទាំងក្រុងឥឡូវឈាមពេញក្រុងខ្ញុំមិនចង់បង្ហាញនឹងឃើញថាអ្នកឯងវាយខ្ញុំហើយអញ្ចឹងខ្ញុំអត់ប្រឡែងអ្នកឯងដែរគាត់ចាំតែប៉ុណ្្នឹងបាទខ្នាយឡាវអីចឹងទៅហ្នឹងហើយគេថាខ្នាយដុលគិរីរតនគិរីចឹងទៅឲ្យបងប្អូនចេះប្រឹងជាវហើយហ្នឹងចេះជាវហើយគេបន្លែបន្លំយើងចុងក្រោយយកខ្នាយក្រៅស្រុកហ្នឹងហើយឆ្កូមខ្លាក្រៅស្រុកស្នាយកបីក្រៅស្រុកយកទៅដេកអោបលើកទូលសេចក្តីសុខផ្លូវចិត្តណាបាទយើងជឿប៉ុន្តែយើងជឿដោយបញ្ញាណាបងប្អូនកុំជឿដោយការគេបោកប្រាស់យើងជឿចាប់លុយមិនទៅជប់បានទេបងប្អូនបាទបាទហើយខ្ញុំនិយាយនេះក៏មិនខ្ញុំថាខ្ញុំល្អទេប៉ុន្តែខ្ញុំអ្នកល្អខ្ញុំត្រូវរក្សាសេចក្តីថ្លៃថ្នូររបស់ខ្ញុំអញ្ចឹងណាបងប្អូនបាទបាទខ្ញុំអត់ចេះរកស៊ីកុហកបន្លែបន្លំដោយការចោតរបស់គេទេបាទហ្នឹងហើយអូវាចោតខ្ញុំសាហាវអានេះវាបានអាមាត់ហ្នឹងហើយដល់មកគូសទីវាមិនហ៊ានអីវាហ្នឹងហើយហ្នឹងហើយកុំចេះខ្លាំងពេកអូនហឹមធ្វើអីកុំគិតថាមានតែខ្លួនឯងមួយនិយាយឲ្យគិតផងពិចារណាឲ្យវែងឆ្ងាយមុនធ្វើអីខ្ញុំអត់មានតែប៉ះពាល់អ្នកឯងទេណាអ្នកឯងព្យាយាមបៀតបៀនខ្ញុំមកវីដេអូហើយមកវីដេអូទៀតនេះបង្ហាញឲ្យបងប្អូនមើលប៉ុណ្ណឹងបងណាមានធ្វើប៉ុណ្ណឹងអាធំធំនេះមានប្រហែលជា30ខ្នាយមាន3ហ៊ុនក៏មានដែរបងប្អូនតែគាត់ខ្ញុំអត់ទាន់បង្ហាញឲ្យបងប្អូនមើលមានពទា3ហ៊ុនបាទហើយមកទឹក2ទៀតបាទនិយាយថាមកស្រុកខ្មែរសឹងតែមានខ្នាយកាច់ធំដូចផែននេះនេះដោយសារពួកម៉ាក់ខ្ញុំណាមហាមិត្តខ្ញុំរកឲ្យខ្ញុំពួកម៉ាក់ហើយមិនអស់តិចទេអស់ច្រើនណាធំធំនេះបាទខ្ញុំអស់លុយច្រើនណា។ បាទជពាក់គេសប្ថ្ងៃសងអត់តរួចហ្មងដោយសារពេលខ្លះយើងស្រឡាញ់ណាបងប្អូនបាទយើងស្រឡាញ់ឲ្យសួរតែខ្លាំងទេគួរសមបងប្អូនបាទអាចលេងជាមួយខ្នាយជុំកន្លងបានអាចសាកជាមួយខ្នាយកាន់បានបាទមានតែប៉ុណ្្នឹងហើយនឹងអង្គនាមពួនខ្នាយយើងមានផ្សេងផ្សេងទៀតលេងបានបងប្អូនណាគូសទីបានក្នុងវិជ័យសង្គ្រាមមកយើងអត់ខ្លាចទេតែយើងមិនអួតអាងទេបងប្អូនសម្រាប់ការពារជីវិតនិងសម្រាប់ការពារសេចក្តីសុខជីវិតរបស់យើងយើងអាចលេងបានហើយយើងក៏អត់ប្រមាថគូបដិបៈដែរប៉ុន្តែបើគេអួតពេកយើងត្រូវតែងើបបន្តិចកុំឲ្យគេជន់ណាបងប្អូនរស់ក្នុងបណ្ដាញសង្គមតែគេជន់យើងយើងស្មើនឹងសូន្យពេលខ្លះយើងត្រូវរក្សាភាពស្អាតស្អំរបស់យើងដែរចឹងណាបងប្អូនណាបាទអញ្ចឹងចង្គង់ខ្លាថៃបាទចង្គង់ខ្លាវៀតណាមមកហើយតែគាត់ថាគេអត់ទាន់បង្ហាញបងប្អូនអញ្ចឹងបងប្អូនត្រៀមចិត្តជាវទៅបងប្អូនណាបាទទូចធំឯមកអស់ហើយបាទបក់ធ្លុះមិនបក់ធ្លុះអីមកអស់ហើយអញ្ចឹងណាបងប្អូនអញ្ចឹងស្រឡាញ់ក៏ជាវបន្តទៀតទៅបើស្រឡាញ់ខ្ញុំជាវខ្ញុំខ្ញុំតារារបស់ខ្ញុំខ្មែរមិនមានការនាំចូលកុហកភូតផលបោកប្រាស់បងប្អូនទេហើយក៏អត់ចេះចោតប្រកាន់អ្នកដទៃថាខ្លួនឯងល្អគេអាក្រក់ដែរបើខ្លួនយើងអាក្រក់យើងថាអាក្រក់អញ្ចឹងណាបងប្អូនហើយខ្ញុំជួយចិត្តត្រង់បើរបស់តៃហោងខ្ញុំថាតៃហោងបងប្អូនណាបើរបស់តៃហោងខ្ញុំប្រាប់បងប្អូនណាបងប្អូនហ្នឹងនេះខ្នាយតៃហោងបាទបងប្អូននេះខ្នាយនេះតៃសាយើងនិយាយសម្ដែងការពិតដើម្បីឲ្យគេទទួលយកបានអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំជួយចិត្តត្រង់ដូចជំរាបបងប្អូនខាងដើមអញ្ចឹងបើតៃហោងថាតៃហោងហ្នឹងមុនណាបាទអត់ថាតៃហោងហ្នឹងមកកុហកថាតៃសាអញ្ចឹងណាបងប្អូនសូមអរគុណបងប្អូនមលីបញ្ជ័យនេះជាចំណេះដឹងមួយដែរអញ្ចឹងណាបងប្អូនណាបាទអរគុណច្រើនសុខសុខសប្បាយដល់គ្នាបងប្អូនបាទ។